Ở nhà to hơn thế này. Này thế này. Yeah.
Gì đấy phù lắm. Chân lại cứ ngay thank you.
មានឡានច្រើនទាំងទៅពេកជាងហ្នឹងដល់ពេញហើយចូលមកហើយដែរដែរតាមត្រួតឯកតាមជាមួយត្រីបាក់បាក់ហើយចាក់មិនថាអាណាតោជំនីតដែរចំណែកឯវត្តអារាមជាទីកន្លែងសន្តិភាពវត្តអារាមជាទីកន្លែងប្រមូលផ្ដុំបព្វធម៌វត្តអារាមជាទីកន្លែងជួបក្រុមរួមក្នុងស្ថាបត្យកម្មឃើញទេវត្តអារាមជាទីកន្លែងប្រមូលផ្ដុំដោយអរកម្មទៅឬហ្នឹងហើយតែគេចាប់តាប់ទៅเอาไปเลยนะ